បាទអាជ្ញាធរគ្រប់គ្រងសុភ័យមិត្តស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេតអូហ្វីសិយ៉ល YouTube ហើយសូមលើកនៅអត្ថបទបាក់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1មានចំណងជើងថាបន្ទប់បាត់បាក់នេះលើកដំបូងអ្នកសាច់តែម្ដងអាចដល់ពេលស្វាត់និងកញ្ញាតនច័ន្ទសីមាប៉ាត់ជាលោកខាងណាក្នុងបទកាត់ឆុងបាទដោយប្រិយមិត្តបានដឹងហើយថាបាទលោកពេលស្វាត់បានចាក់ចេញពីព្រ
ពីថ្ងៃនេះតទៅទៀតលោកនឹងបានជួបជាមួយនឹងតនចាន់សិម៉ាជាលើកដំបូងបាទប៉ិតជាផ្ទុះកក្រាកមែនតើទីទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្ថបទនេះហើយអត្ថបទទី2បាទមិនធម្មតានោះទេអ្នកលក់លេសាច់សខ្ចីអាចីទុំលីចំណូលខ្លួនរកបានចាប់ពី10ម៉ឺនដុល្លារទៅដល់20ម៉ឺនដុល្លារក្នុងមួយថ្ងៃដោយចាប់ពីដើមទុនតែ50ដុល្លារតែប៉ុណ្ណោះ បាទដោយតាមប្រិមត្តបានដឹងហើយថាមួយរយៈនេះអាជីបានបង្ហើបតាមរយៈសម្ភារជាមួយនឹងលោកអឹមជីវ៉ាថាខ្លួនបាទចំណាយថវិកាតែ50ដុល្លារទេក្នុងការរកស៊ីចាប់ដើមដំបូងឥឡូវនេះគឺថាអាជីកាន់តែលេចមុខមាត់បាទហើយសូកាន់តែខ្លាំងឡើងប្រើរបស់សត្វតែទំនើបបាទឡានទំនើបទៀតបាទទីទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្ថបទនេះហើយអត្ថបទទី3បាទគួរឲ្យអាណិតណាស់គឺបាទលោកតាមានបញ្ជនដល់ទៅ103 ព្រះវស្សាទៅហើយហើយមានជំងឺប្រចាំការទៀតឥឡូវនេះកំពុងតែត្រូវការជំនួយពីបងប្អូនផងដែរដោយលោកតាពុំមានសាច់ញាតិបាទបងប្អូនកូនក្មួយនោះទេឥឡូវនេះកំពុងតែបាទលំបាកមែនតើហើយសង្ឃឹមថាបងប្អូនជួយសារចែករំលែកនេះឲ្យដល់បងប្អូនសប្បុរសជនបាទជាពិសេសបាទលោកស្រីត្រីដានាអីបាទគាត់តែងតែជួយហើយបាទចឹងប្រិមិត្តយើងតាមដានជាមួយខ្ញុំបាទនៅអត្ថបទបាទទាំង3នេះដូចតទៅ ទោះបាត់ប៉ះគ្នាលើកដំបូងអ្នកសាច់តែម្ដងឲ្យដល់ពេលស្វាត់នឹងកញ្ញាតនច័ន្ទសីមាប៉ិតជាលោកខាងណាស់ក្នុងបទកាត់ឆុងដោយដែររំពឹងទុកនៅពេលនេះផលិតកម្មកលាសីនវត្រាបានបញ្ចេញបទចម្រៀងថ្មីដោយវត្តមានរបស់កម្ពុជាតារាចម្រៀងលោកព្រះស្វាត់និងកញ្ញាតនច័ន្ទសីមាដែលជាអាល់ប៊ុមដំបូងបង្អស់របស់អ្នកទាំងពីរដែលបានចាប់ដៃគ្នាក្នុងបទចម្រៀងថ្មីមួយបទដែលមានចំណងជើងថាកាត់ឆុង នៅក្នុងបទចម្រៀងមួយបទនេះត្រូវបាននិពន្ធមេឡូឌីនិងទំនុកច្រៀងដោយលេងនវត្រានិពន្ធបទភ្លេងដោយសាក់ធីរិតដឹកនាំសម្ដែងដោយជូណាថាន់អ្នកថតសក់ដាន់ចាត់ចែងទូទៅថតម៉ានុតចម្រុះបច្ចេកទេសភ្លើងការរស្មីច័ន្ទដែលមើលទៅពិតជាល្អឥតខ្ចោះតែម្ដងហើយគ្រាន់តែអ្នកទាំងពីរចាប់ដៃគ្នាធ្វើការបកស្រាយបទចម្រៀងមួយបទខាងលើនេះក៏មានបងប្អូនជាច្រើនបានសរសើរថាកំពុងតារាចម្រៀងទាំងពីរប៉ះគ្នាពិតជាលោកខ្លាំងណាស់ ស្រឡាញ់ពេញបេះដូងប៉ះគ្នាលើកដំបូងញាក់សាច់អាយដលព្រះសវត្តនិងតនច័ន្ទសីមាស្រឡាញ់សាច់ភ្លេងពីរោះពីរោះណាស់ដឹងតែផ្ទុះហើយមួយបទនេះអាយដលព្រមទាំងនឹងមានពាក្យពេចន៍ខមមិនជាច្រើនទៀតដែលទៅសើពីការចាប់ដៃគូច្រៀងលើកដំបូងរវាងលោកព្រះសវត្តនិងកញ្ញាតនច័ន្ទសីមាបាទប្រិមិត្តនេះគឺតកតងនឹងបាទការចាប់អារម្មណ៍ទៅលើការចេញបទចម្រៀងថ្មីរបស់ផលិតកម្មកលាសីនវត្រាដោយបាទលោកព្រះសវត្តបានចាប់ដៃគូច្រៀងជ
ហើយបច្ចុប្បន្នបានបញ្ចប់ការសិក្សានៅសាលាវិទ្យាល័យដីកាហើយបានរកការងារធ្វើជាអ្នកលក់ដូរនៅហាងអាហារនៅខេត្តកំពង់ចាមនិងអាជីពជាអ្នកលក់ដូរនៅតាមបណ្ដាខេត្តផ្សេងទៀតមកដល់ពេលនេះលោកលេសាច់សកជ័យអាជីពទំលាយចំណូលខ្លួនរកប្រាក់បានពីមួយថ្ងៃ10ម៉ឺនទៅ20ម៉ឺនដុល្លារក្នុងមួយថ្ងៃមករយៈចុងក្រោយនេះគេសង្កេតឃើញថាជីវិតអ្នកលក់ដូរល្បីឈ្មោះកញ្ញាតេងស៊ីណាតហើយអាជីនិងប្អូនស្រីឈ្មោះថាត
ជាពិសេសអាជីបានទម្លាយនៅប្រាក់ចំណូលរបស់ខ្លួនក្នុងមួយថ្ងៃ
มันจะติดหนุ่มเต้ดาวบานมันจะยังจะมาท้าปัจจัยคลังปุกไก่ลูกสีมันกัญญาอาจีดังกัญญาอาไม้อาจออกลุยบานปิดดับเมินเตอร์มาพิมเบอร์ดอลลาร์น้องบุตรไงตามแยกการลวกผลิตภัณฑ์ไทยสำราระบักกรมหุ่นอาจีลิดเดอร์เต็งดานาโคอลติดีบาปริมัดนี่คือแต่ตองนั่งบาอยู่แวบาตาชีสตรีบาไวขมิ้งจะโรคซีบาตังปีขมิ้งហើយសល់នៅប្រាក់បាទលុយរាប់ម៉ឺនដុល្លារក្នុងដៃហើយប្រើប្រាស់ដាសតារបស់ brand brand បាទសូមទសារមែនតើបាទប្រិមត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតអង្គលោកតាណាស់បងប្អូនអើយលោកតាព្រះជន103វស្សាហើយខាងទាំងមានជំងឺប្រចាំកាយពុំមានបងប្អូននិងសាច់ញាតិនោះទេយើងតាមការបង្ហោះឲ្យដឹងថាអង្គុយមើលសភាពលោកតាតើអ្នកដឹងទេថាលំបាកប៉ុណ្ណានេះជាអារម្មណ៍ពិតនៅពេលដែលទៅដល់ឃើញសភាពរបស់លោកតាពិតជាលំបាកខ្លាំងណាស់សឹងតែស្រក់ទឹកភ្នែកទាំងវ័យចាស់ជរាកំឡុងកាន់តែថមថយថែមទៀតដែលក្នុងស្ថានភាពនៅពេលនេះលោកតាសុខចិត្តទ្រាំរស់នៅដោយលំបាកដោយនិយាយក៏ពិបាកបរិភោគក៏ពិបាកដែលសឹងតែនិយាយពីពណ៌នាមិនចេញស្របពេលនោះផងដែរនៅពេលតែដឹងព្រះជន្មាយុរបស់លោកតាគឺថាសឹងតែស្រក់ទឹកភ្នែកដែលលោកតាមានព្រះជន្មដល់ទៅ103ឆ្នាំទៅហើយស្ថិតនៅក្នុងស្ថានភាពនេះពុំមានប្រជាជននិងកូនចៅណាបានមកមើលថែនោះទេដោយសារតែបែបនេះទើបសភាពរបស់លោកតាកាន់តែទ្រត់ទ្រោមទៅទ្រត់ទ្រោមទៅមិនមានអ្វីធំដុំមានតែសន្តានចិត្តបន្តិចបន្តួចនឹងការជួយប្រកាសឲ្យសប្បុរសជនជួយដើម្បីជាចំណែកមួយដែលអាចជួយសម្រាលដល់លោកតាបានសូមបងប្អូនជួយឧបត្ថម្ភនិងជួយ Share ឲ្យសប្បុរសជនបានដឹងផងក្រែងសង្ឃឹមមានអ្នកជួយបានខ្លះបានត្រឹមតែអាណិតលោកតាចៅមិនអាចជួយអីបានច្រើនជាងនេះនោះទេព្រះជន្មាយុ103ឆ្នាំហើយត្រាំរស់មួយត្រាំរស់ជាមួយនឹងជំងឺបែបនេះលោកតាគង់នៅវត្តបំណកខេត្តពោធិ៍សាត់លេខទូរស័ព្ទ0979989938សូមអរគុណបាទប្រិមិត្តនេះគឺតាក់តងនឹងលោកតាដែលយើងឃើញថាមានជំងឺបាទពួកកបាទប៉ិតជាគួរឲ្យអាណិតណាស់មានប្រជជននោះដល់ទៅ103ឆ្នាំទៅហើយបាទប្រជជនច្រើនមែនតើហើយកំពុងតែមានជំងឺបាទសម្រាប់មើលទៅដូចជានៅក្នុងបាទកត់ឬរនៅវត្តបាទពិតជាគួរឲ្យណាស់ណាហើយមិនដឹងថាបាទសាច់ញាតិបាទលោកតានៅណាទេឥឡូវនេះកំពុងតែបាទជួបការលំបាកត្រូវការជំនួយសង្គ្រោះជាបន្ទាន់ហើយបងប្អូនបាទជួយ Share ដើម្បីដំណឹងនេះដល់សប្បុរសជនបាទនានាបាទជាពិសេសគឺថាលោកស្រីធីតាណាតែងតែជួយដល់ជីវរដ្ឋដែលជួបការលំបាកអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តបទបាទខ្លីៗទាំងនេះ